បាទសួស្តីសួស្តីបងប្អូនយើងសួស្តីបងប្អូនខ្មែរយើងសួស្តីជួបចរនេះទៀតណាចេញមកទាំងចេញមកធ្វើការវាអត់ល្ងួយមកយប់ទៅមួយទឹកឲ្យស្លាស់បន្តិចចេញមករីគុណទៀតណាថ្ងៃនេះមកបាទចរនេះហ្នឹងហើយហូបបាយហើយនៅបាយហើយហើយតាតែប្រឡំឡើងបាយហើយហើយបាយហើយណាត្រៀមខ្លួនដេកបាទសួស្តីបងសួស្តីថ្ងៃនេះមានរឿងអីនិយាយទេបងតែណអែបងស្រីបងស្រីគាត់ចង់និយាយប៉ុន្តែខ្ញុំចង់និយាយពីរឿងថ្ងៃនេះជប៉ុនគេប្រតិកម្មដែរគេប្រតិកម្មអារឿងហ៊ុនសែនចុះហត្ថលេខាសម្ងាត់ដែលព្រមព្រៀងជាមួយចិនឲ្យដាក់កងទ័ពនៅប្រទេសខ្មែរហ្នឹងណាបាទកងត្រា30ឆ្នាំហ្នឹងឥឡូវជប៉ុនឥឡូវក៏មកប្រតិកម្មរដ្ឋបាលខុសច្បាប់ហ៊ុនសែនដែរអញ្ចឹងរឿង អារឿងព័ត៌មានដែលឲ្យចិនដាក់កងទ័ពនៅប្រទេសខ្មែរហ្នឹងព័ត៌មានក្តៅក្តៅមកពិភពលោកឥឡូវជប៉ុនក៏អត់ព្រមលែងបានដែរដល់ថ្នាក់ជប៉ុនប្រតិកម្មដែរវាចប់ហើយអំណាចផ្ដាច់ការហ៊ុនសែនបងបាទទោះស្រីបងលេខ7លេខ7ដឹងអាចរនេះលេខ7ហើយបងឲ្យលេខ7ដឹងអាចរនេះលេខ7ហើយអ្នកមានអីនិយាយទេបងប្អូនខ្មែរហ្នឹងបានតែបងស្រីគាត់ចាប់ហើយឡូអ្នកម៉េចបានតែអញ្ចឹងវិញបងតែអញ្ចឹងវិញណែអញ្ចឹងហ៎បាទខ្ញុំឃើញដាក់ផ្ដេកដែរបានតែខ្ញុំភ្លេចទៅខ្ញុំឡាយខ្ញុំដាក់បិឈរអញ្ចឹងទៅដល់បែបផ្ដេកទៅអត់ទៅវិញចាខ្ញុំដាក់កើបដោតខ្សែទូរស័ព្ទខ្ញុំហៅចាននេះសុខសប្បាយបងចាសុខសប្បាយនិយាយរឿងធំធំបងរឿងតូចតូចអត់និយាយណាបងចារឿងអីធំធំរឿងដើមមានបន្តែអត់យកមកនិយាយឯងរឿងវាអត់ប្រយោជន៍ចាបាទមនុស្សវាអត់ប្រយោជន៍ដល់អញ្ចឹងយើងយកមកនិយាយទៅក៏ចូលក្នុង live show អញ្ចឹងទៅក៏អត់ប្រយោជន៍ដែរហើយណាមួយទៅគេដឹងគ្រប់គ្នាហើយតាំងពីចេញមកគុកមកដោយវាបែកចំណិតដោយវាបែកឆ្វេងចេញមកគុកមកដោយឆ្លាតគេចេញមកគុកគេចេញមកគុកប្រហែល5 10នេះបែកឆ្វេងណាមានសវណ្ណរាមួយបាទវាបែកចំណិតម៉េចទៅចូលក្នុងគុកមករៀងបែកខ្លាជីវិតតែស្អីគេខ្លាកំណិតខ្លាកំណិតចុះខ្លាបាយយើងនិយាយអានឹងនេះបងវាយើងអត់បញ្ញោយអមាសវណ្ណរាថ្ងៃវាមនុស្សវាអត់តម្លៃផងដល់អញ្ចឹងនិយាយទៅអត់គាត់មិនបាច់និយាយរឿងគាត់ទេវាគ្មាននៃអីចប់ហើយគាត់នយោបាយគាត់គ្មានអីទៀតទេមែនទេចានេះគាត់គ្មាននយោបាយអីតទៀតទេចប់ហើយត្រឡប់ទៅខ្មែរវិញបងធ្វើនយោបាយចាញ់មកគេយកស្រីក្មេងមកតាក់មានអីនៅជាប់ម្នាក់ហ្នឹងចប់អើប្រពន្ធដើមនៅអាមេរិកនេះឯងប្រពន្ធណាកាលគាត់នៅគុកមកខំដើមមូលលុយមូលកាក់ពីគេយកទៅជួយប្តីណាបងឯពួកខ្ញុំមិននេះខំប្រឹងសំលុយជួយគាត់យកទៅបង់ lawyer ណាតែ lawyer ប្តឹងឯណាហ៊ុនម៉ាណែតប្តឹងហ៊ុនសែនឯណាយើងងូខំប្រមូលលុយគ្នាឲ្យទៅជួយ lawyer ហើយឥឡូវជាប់ទៅជាប់ស្នៃស្រីអីគេចាននេះស្រីក្មេងស្រីក្មេងគេស្ទាក់បងគេស្ទាក់តែអញ្ចឹងបានទៅស្រុកខ្មែរវិញយ៉ាងញាប់នេះគេអាចធ្វើនយោបាយបើវិញយើងយកស្រីក្មេងនេះបងនេះយ៉ាងចាគេទៅបាញ់ឲ្យមានស្រីខ្មែរនេះបងនេះក្រយគេនេះអូងាប់ស្អាតម្លឹងម្លឹងហ្នឹងហើយប្រពន្ធនៅនេះក៏ម៉ាប់ម៉ាប់ហ្នឹងតានេះមានសវណ្ណរាទេបង
ចាបងនេះនេះមានស្វាន្តាអូនឹងចាចាប្រពន្ធចង់គេយកប្រពន្ធចង់មកដាក់គេយកໃສក្នុងទៅដាក់ណងឯងជាប់ហ្មងមើលទៅយកបានហើយអត់ទៅស្រីមើលទៅយកបានគេយកផលប្រយោជន៍ជាតិផលប្រយោជន៍ណងឯងជាតិនៅឯងធ្វើទៅយកបានហើយចាញ់បោកនឹងអាស្រីខ្មែរគេយកមកដាក់មានអីលក់ក្បាលឥឡូវនឹងលលេលលើមិនដឹងនិយាយណាមានអីចាញ់Oh my god. Yeah. ស្អាតឡឹងឡឹងបាននៅលេងបាននៅអាមេរិកនេះហត់ហត់ទៅស្រុកខ្មែរពេលនៅនេះខ្ញុំចាំមើលពេលលោកឧទានសំនឹងស៊ីមកនៅអាមេរិកប្រមាណដងខ្ញុំទៅជួបនៅណាទៅជួបច្រឡងរមើលមេជវណ្ណរាហ្នឹងអត់ឃើញកិច្ចមុខជាប់កិច្ចមុខរហូតអត់ព្រមជួបអត់ព្រមជួបលោកឧទានទេណាចឹងបងចឹងបានថាចាស្រីក្មេងក្បត់ប្រពន្ធក្បត់កូនបាទក្បត់អ្វីអ្វីទាំងអស់ឲ្យតែបានស្រីក្មេងណាបងហើយដល់យើងដាក់ធ្វើនយោបាយបើពេលយើងអត់មានគិតពីរឿងជាតិមកអ្នកឯងយកមកគិតពីរឿងស្រីក្មេងមានអ្នកគ្រប់គ្រងណាបងចាជម្រាបសួរបងប្អូនអរគុណអាយបងមានយោបល់អីទេអែមើលបងមានយោបល់មានអត់ទេស្ដាប់ចាននេះអញសិនចាននេះចង់និយាយពីរឿងអីចាននេះចង់និយាយពីរឿងនៅជប៉ុនណាអញចង់ប្រកាសហែបាទចង់ថ្ងៃនេះចង់មកបានបងចូលមកបងបានស្គាល់មានប្រេនអ្នកជប៉ុនដែរឬមួយថ្ងៃទី12ឥឡូវថ្ងៃហ្នឹងថ្ងៃទី8ថ្ងៃទី1ណាបងចាទី1នៅស្រុកខ្មែរខ្ញុំនេះ3ចាស្អែកមិនទី1ខ្ញុំបាទខ្ញុំចាំនេះឯងមួយថ្ងៃយកខែ3ហើយចឹងសូមបងប្អូនខ្មែរយើងនៅប្រទេសជប៉ុនថ្ងៃទី12បាទគេធ្វើមហាបាតកម្មធំចឹងសូមបងប្អូនខ្មែរយើងនៅប្រទេសជប៉ុនហ្នឹងចូលរួមឲ្យបានច្រើនកកកបាទដើម្បីទៅបជារដ្ឋបាលជប៉ុនដើម្បីឲ្យគេថ្កោលទោសរបបអ៊ុនសែនដែលគាត់ថ្លើមធំថ្លើមពីមេឃឲ្យហេឡូយកដាក់ឲ្យចិនបាទបដាយឲ្យចិនមកដាក់មូលដ្ឋានកងទ័ពនៅប្រទេសខ្មែរយើងណាបាទអញ្ចឹងនៅអាស៊ីសង្ហៃក៏គេកំពុងតែភ័យដែរបងចានៅអាស៊ីសង្ហៃណាថៃសង្ហៃក៏គេអត់ពេញចិត្តដែរហ៊ុនសែនដែរបងនៅចាសង្ឃថ្ងៃបាទតែចិនតែយកកងទ័ពមកដាក់បានហើយនៅអាស៊ីហ្នឹងជាប់ហើយនៅក្រៅអំណាចចិនហើយបងចាអញ្ចឹងសូមបងប្អូនខ្មែរយើងថ្ងៃទី12បងប្អូនខ្មែរយើងនៅប្រទេសជប៉ុនបាទចូលរួមមហាបាតកម្មឲ្យបានច្រើនកុសកដើម្បីឲ្យគេបានដឹងពីមេដឹកនាំផ្ដាច់ការដើម្បីឲ្យគេកោតទោសមេដឹកនាំផ្ដាច់ការបងមិញបងក៏តែមកចឹងបងអេមិនបងគាត់អាយុ70 70ជាងហើយគាត់នៅអាមេរិកមិនដែលអ៊ំហ្នឹងគាត់គាត់តែយូរហើយហើយកន្លះខែម្ដងដល់គាត់តែទៀងទៀតទៅក៏ខ្ញុំមិនទទួលគាត់ដល់ផ្លែបើវិញចឹងនេះគាត់ចុចមកទៀតចាចាចាបើខ្ញុំទទួលគាត់ថាខ្ញុំជាប់ឡាយចឹងអ៊ំចាំមិនមកចាំខ្ញុំតែទៅវិញចឹងណាចាហើយបងចឹងមិនបានដាច់បាទមានប្រសាសន៍មានយោបល់ហើយមើលបងជួយពីវនីវផងបងខ្ញុំចាខ្ញុំកណ្ដាសាសុំជម្រាបសួរអូនគង់សុភាចូលដែរនេះខ្ញុំកណ្ដាថាជម្រាបសួរបងប្អូនយើងទាំងអស់គ្នាហើយទៅអ្នកនៅប្រទេសជប៉ុនហ្នឹងថ្ងៃបាតកម្មហ្នឹងសូមឲ្យចូលរួមទាំងអស់គ្នាដើម្បីឲ្យបង្ហាញឲ្យជប៉ុនគេឃើញថាយើងមករួមរួមគ្នាឲ្យបានគ្នាច្រើនទៅបាតកម្មដូចមុនមុនរាប់ពាន់អ្នកទៀតហ្នឹងមែនទេចានេះដើម្បីប្រឆាំងនឹងហ៊ុនសែនឲ្យគេឃើញកាឲ្យច្រើនគ្នាដើម្បីឲ្យគេ
đăng thà hôn sai nó người có bọt chia thôi vì giờ chân mà đã sọc mai dương dương ở tình chất dương mình tự tu thà mình tự tu score là hôn sai nâng ôi chân châu là sọc mai vô tuột thì hiện nay mà đã nè đầm bay ôi chụp bồn bạch chàng nâng đai đôi châm rịch càng đai dân dược bàn trao ơn trao đồng bàn khô bà tê nâng ôi đại bàn chùa dương và bọn phụ ôn nơi chụp bồn thay nẹ nào ông rịch như tâu đai ta chọn bà hãy đọc nẹ lại đừng nẹ nào ông rịch như chà nằm mình thầm à chứng gọt gọt tay đai gọt tay bà bà nhầm bà châu rùm nè nôm ni sơ ta nhóm ni phải hai pi bảy nhẹ đây đằng nhóm đằng cho bài hết nè cha nhóm đằng cho bài nè mua nhân châu đây hai mô ca là ngay cha ni anh dây tiệt đó bằng nghe phần năng anh chui nôm po phần năng hay cha ni chàng chàng làm nhà ấy nè đau sọc mai hai ông hai mô ca à lời nắng à riêng chế ra bỏ à riêng mùi bàn tay dương dương không cho mình chọn cho môn dây à riêng kia bỏ yeah. À riêng kia là hôn xa là ngay nó còn có phung tay à riêng chương prua trong phần đua sau khi ngá bỏ à riêng xây sống á bỏ yeah. Và ai nó kia cái phong là sau khi người có phong tài riệp tục cho mùi hôn sáng đa bà về hôn sáng có trai ca do âm nạch nó hơi con quá đó do âm nạch sau khi nhá chà bà đoàn chân nơi bà chăng nên đang đây à đường tây nó là bàn tay cùng là miền ngày nào tụ thích nhầm ta ngay ngay thì tụ cứ ngay bà bà nơi ra đoàn âm lịch chân cứ ngay nó cứ tụ mong bỏ chà We are loyal, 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 we mình vui ổn chết ta chết cha nhai bạp mà dương tia tục hào ý hủ ấy mà nhân bọn mơ kê chết bọn nào rồi president xa thamay dẫn á ná bạp mong tự chanh lươn này làm bay kê ta đau như thua cá á ná sọc kê như ai mình vui ổn kê chong ban lạc đập hòl kê chong mà hai anh tha kê lọ thua chê lọ mùi chế lọ bì đầm bay bà hành chìa bò rạch kế chà xuất đây chà trái ôn à xuất trái ôn mà có đại một trái ôn này đại chế chà chà có trái ôn nâng sài hà xếp cháu mấy bò chà mà bài đánh đất đá xây ôn này em đã phụng tình xây ôn nó phụng tình chà chà ngày muốn tê tê mà lên nhóm đá bọn chà quát con là dụ tràn đá bọn xây ôn đó mà dụ ở dụ bà mà có bọn đá chà ngày quát hào nhóm ôn bà đặt dụ hà sắp à dụ hà châu hai bà châu hà cả hai cho co hả bà nơi xây ôn ở đây đó dụ khá là xây ôn chứ một quận một quận xây ôn à dụ học có xây ôn xây ôn chà à lâu rồi cho nên anh đăng để thà lan cút nè đặt mẹ cầm co tục mai yên tiếc đấy nào nã nó xoay riêng à ba nó xoay riêng xoay riêng à xoay riêng slap pi nè à bà là bố chết xa một nhà bọn mới bọn bọn đăng phò làm miền bọn mặc bọn tam đàn phò làm miền đang chơi đặc hơn này bọn không ai đi mới bọn chà là ngay xong bọn bọn mai dưỡng bà giác bà sân là ai chia bán xúc chi lan để đặt cả một co chôn tiết tàu xong rồi bọn bọn đọc trai tam lọc sinh của ấy là
គ្រូស្នាក់អាស្ដិនគ្រូស្នាក់ហ្នឹងរាល់ឆ្នាំមែនទេចောင်းនេះក្នុងមួយឆ្នាំពីរបីដងហើយដូចថាជួនកាលគ្រូស្នាក់តបុកគ្នាអីចឹងទៅជួនកាលនេះអត់មុខផងតែជន់ប្រាំងខ្លាំងពេកក្លាប់ឡានព្រោះអ្នកបើកឡានហ្នឹងវាមិនដែលព្រួយតែខ្លួនវាស្លាប់ទេព្រោះអីលើកណាក៏វារួចខ្លួនលើកណាក៏វារួចខ្លួនគឺស្លាប់តែកម្មករយើងស្លាប់តែខ្មែរយើងដែលជិះពីក្រោយហ្នឹងណាព្រោះអីឡានហ្នឹងវាអត់ត្រូវច្បាប់ទេមិនត្រូវដឹកមនុស្សទេណាឡានហ្នឹងព្រោះអីវាជិះចូលអញ្ចឹងខ្ញុំឃើញខ្ញុំខ្លាចចាំនេះឃើញឡានដឹកមនុស្សពេញហើយចូលជាតិគ្នាដោយអត់មានខ្លាចញញើតឲ្យនឹងបើកឡានមិនទៅជន់ប្រាំងណាដល់ថ្នាក់ក្លាប់ឡាននោះបើនិយាយថាមានដំណងអ្វីមួយយើងអត់ដឹងណាខ្លាចតែគេដាក់ដូចថាវាដាក់ផែនការឲ្យសម្រាប់ខ្មែរហ្នឹងយើងអត់ដឹងចុះនេះហើយខ្មែរយើងអត់ដឹងណាដឹងឯកំណត់របស់ជនជាតិបរទេសវាដាក់ផែនការឲ្យសម្រាប់ខ្មែរយើងគឺសម្រាប់សឹងរាល់ខែសោះឲ្យចានីមើលអត់រួចហ្នឹងទៅមិនឆ្លាប់ងមុន26អ្នកហើយឥឡូវលេង2អ្នកទៀតហើយប្រមាណអ្នក30អ្នកលបួបានន័យថាខ្មែរយើងចេះតែគេសម្រាប់គ្រប់បែបយ៉ាងតាំងពីអំពលចំណីតាំងពីឡានគ្រោះថ្នាក់តាមផ្លូវគ្រប់បែបយ៉ាងបងប្អូនត្រូវប្រយ័ត្នខ្លួនបើអញ្ចឹងយើងអាចដោះស្រាយតាមផ្លូវណាកុំជិះអសោះឡានហ្នឹងយើងជិះវៀងជិះវៀងកុំជិះរកផ្លូវផ្សេងដោះស្រាយផ្លេងឡានលេងគ្រោះថ្នាក់រាល់ដងអញ្ចឹងអត់ដែលនេះផងស្លាប់មនុស្សក្នុងមួយឆ្នាំពីរម្ដងហើយពីកាយនេះទៅអីកើតវិធានមួយជីវិតហើយអញ្ចឹងបានថាហើយរឿងមួយទៀតរឿងសាច់ជ្រូករឿងញ៉ាំសាច់ជ្រូកណាខ្ញុំឮអស់ចង្អើតមែនតើចានីខ្ញុំឮថាហ៊ុនសែនប្រកាសឲ្យប្រជាពលរដ្ឋញ៉ាំសាច់ជ្រូកឈឺសាច់ជ្រូកឈឺដឹកវិយួនមកយកមកឲ្យប្រជាពលរដ្ឋទិញញ៉ាំហើយដូចថាគេក៏មិនថាឲ្យសួរខ្ញុំអែបងអែមកឲ្យអែម៉ៃហុងស្រៀងដល់ណាហើយបងចានីជួយអែគ្រួសារគាត់ផងជួយណាចានីបងប្អូនខ្មែរឃើញខ្ញុំឃើញខ្ញុំប្រឹងដើម្បីជាតិខ្ញុំឆ្លៀតតែថាខ្ញុំមានលុយស្រៀងអូនស្រៀងឥឡូវនេះនៅកន្លែងទីនៅកន្លែងបលីឥឡូវឯងគេនៅសួរចម្លើយគេអត់ទាន់បញ្ជូនទៅណាឯងនៅញ៉ានៅកន្លែងទីស្នាក់ការបលីហ្នឹងហើយខ្ញុំបានសួរបងអូនគាត់ហើយបាទបានពាវនាវដោយបងដែរហ្នឹងឯងបងនៅអាមេរិកជួយបើពាវនាវឯហ្នឹងក្រុមគ្រួសារគាត់ឯហ្នឹងបាទមានថាវិការដល់ប្រទេសឯងគេជួយបាទវាសម្រាប់ខ្ញុំមកខ្ញុំអត់មានទេខ្ញុំចាខ្ញុំតែហ៊ានរត់ដល់ពីថ្ងៃឡើងហ្នឹងអត់ឡើយខ្ញុំមានអីរត់ដល់លុយដាក់កាតចង់បានដែរខ្ញុំដល់សាររស់រើសាបងដែរគេឲ្យ2ខែហ្នឹង50%ហ្នឹងគាត់ដាក់កាតឲ្យខ្ញុំមានអីខ្ញុំចា Hello brother thank you bill ring កម្មកតតែអត់ដូចគេហ្នឹងបាទមានស្អីខ្ញុំចិត្តតស៊ូដើម្បីទៀតអូនគ្រូសាអូនស្រៀងហូតែញមានគេជួយហើយប៉ុន្តែមិនទាន់ឥឡូវហ្នឹងគេមិនទាន់ដឹងថាប្រពន្ធនោះមិនទាន់ទៅបានជួបផងប្រពន្ធនោះអត់ទាន់បានជួបប្តីទេតែថ្ងៃនេះណាខ្ញុំសួរបងអូនគាត់ហ្នឹងហើយប៉ុន្តែនៅកន្លែងប៉ូលីសគេហៅអីទីស្នាក់ការប៉ូលីសហើយស្អីគេខ្ញុំមិនដឹងទេនៅកន្លែងប៉ូលីសណាចានីអូនគាត់ប្រាប់ខ្ញុំហ្នឹងហើយប្រពន្ធអត់ទាន់បានជួបទេគេអត់ដឹងឲ្យជួបទេប្រពន្ធគាត់ទៅនៅពេញហ្នឹងឯងគេដឹងឲ្យជួយហើយបាទពេលគាត់ទៅជួនបងប្អូនខ្មែរយើងក៏ចាបងប្អូនខ្មែរយើងចេះអង្គៀងគ្នាជួយហ្នឹងឯងគ្នាជួយហើយគាត់ជាតាមជនគណៈបាតុភូជាតិផងបាទអញ្ចឹងឯងបងប្អូនខ្មែរយើងក៏ទៅតែសំខាន់គឺយើងបរិងស្មារតីកុំទៅបាក់ចិត្តបាទកុំទៅអាចដែលវាចាប់មួយគម្រាមទូទាំងប្រទេសចាប់ពី3អ្នកគម្រាមអញ្ចឹងយើងអត់ត្រូវខ្លាចទេអញ្ចឹងនៅក្នុងសកម្មជនគណៈបកប្រជាជាតិហ្នឹងមានបងប្អូនខ្មែរដូចបងហ្នឹងបងគាត់នៅតាមរប្រពន្ធហ្នឹងបងគាត់ចាំទៅជួយដែរហ្នឹងអារឿង
ខ្ញុំខលទៅជួបអូនគាត់ហើយខលទៅពីរដងហើយខលទៅជួបសុភ័ក្រខលថាបងហើយខ្ញុំជូនបងឡើងឡានទឹកមិញបងស្រីគាត់ហ្នឹងជូនឡើងឡានទៅបំពេញហើយប៉ុន្តែអត់ទាន់បានជួបប្តីគាត់ទេហ្នឹងហើយគេនៅដាក់នៅកន្លែងប៉ូលីសសួរចម្លើយអីអីគេចោតអីតឡាការគេនោះនឹងតឡាការឯណានេះចោតចោតមនុស្សនឹងនៅខេត្តណាខេត្តនេះចោតមានដឹងទិសរមន់អីទេតឡាការបងចោតតែរឿងសកម្មជនម៉ៃហុងស្រៀងហ្នឹងក៏ចោតថាគាត់នឹងរត់ភៀសខ្លួនមកថៃមកសាហើយចាបាទអញ្ចឹងទៅទៅខ្មែរវិញថាប្រងឲ្យទៅរួមកម្លាំងបាទប្រងរួមកម្លាំងទៅធ្វើចលនាអ្វីមួយគេជាតែចោតទៅណាបងចាបាទយើងដឹងអាតឡាការសុខខ្មែរអាតឡាការយកវាអត់មានវាអត់មានការពិតទេអ្វីគឺវាចោតទៅរហូតបាទចាតាមការពិតវាដេញចាប់គ្នាហ្នឹងស្ថាប័នបានគ្នារត់មកបើមិនដេញចាប់មិនប៉ងចាប់គ្នាមានមិនរត់មានរត់ទៅថៃដល់ទៅទៅនឹកកូននឹកចៅគ្នាហើយទៅបានឯហូបទៅនៅថៃហើយយើងអត់បានធ្វើការធ្វើងារគាត់មិនត្រឡប់មកវិញហើយជួយប្រពន្ធកូននោះប្រពន្ធមានរស់ស៊ីអីបានគ្នាលក់ទឹកអំពៅតិចតួចហ្នឹងអញ្ចឹងបានថាខ្ញុំសួរបងគាត់ហើយឥឡូវហ្នឹងមិនដឹងយ៉ាងណាណៃទេគេកំពុងចោតគេកំពុងតែសួរចម្លើយនឹងសួរចម្លើយអីគេទេចេះតែកំរាមកំហែងសំបីណែនៅតាមភូមិតាមអីឥឡូវប៉ូលីសគេគេញដូចជំនាន់ពលពតអញ្ចឹងចានេះតាមដានឲ្យតែសង្គ្រោះជាតិសាមានគេញតាមឯអាគេញអស់ហ្នឹងវាអាខ្លះអត់មានបាយស៊ីបងហ្នឹងមិនដឹងវាស្មោះត្រង់ជាមួយយួនដបើម្លេះចឹងបានបងប្អូនខ្មែរយើងឈាមជ័រជាខ្មែរគួរតែភ្ញាក់ខ្លួនទៅយើងគណៈបពាជាជនគឺគណៈបពយួនដើម្បីមកទៀតម៉ែយើងអញ្ចឹងយើងអត់មានតែការស្មោះត្រង់ឲ្យជាមួយវាទេតែយើងស្មោះត្រង់យើងក៏បត់ឆានតាក់ខ្មែរយើងទៅរួមដៃជាមួយយួនមកសម្រាប់ខ្មែរយើងហ្នឹងណាធ្វើបាបខ្មែរនេះឯងហ្នឹងហើយយើងសម័យនេះហើយយើងភ្ញាក់ខ្លួនឡើងមកចូលចិត្តគុំម្លេះម្លេះគោលស្នាមនយោបាយអត់ឲ្យចាញ់បោកមโนគុំវិជាគេដែលជ្រាបដែលឲ្យគេបញ្ចូលមកក្នុងខ្លួនយើងឲ្យគេមកពពួកបវែយើងដើម្បីឲ្យផ្លេចជាតិសាសពូជសាសខ្លួនឯងហើយបាទអញ្ចឹងអំណាចបុណ្យស័ក្តិនេះខ្ញុំចង់បានឲ្យស្អោះដូចហ៊ុនសែនណាហ៊ុនតែនអំណាចគាត់ផ្កាយ5ហ្នឹងតែគាត់ស្លាប់ទៅគាត់យកទៅរួចហ៎ផ្កាយ5ហ្នឹងមានយកអីបាទបាទហ៊ុនសែនស្លាប់វិញអាផ្កាយ5ហ្នឹងដាក់តែខ្ញុំគាត់ផងបងដាក់អាផ្កាយ5ហ្នឹងមួយគាត់បងទៅគាត់ຕົកអាផ្កាយកាយហ្នឹងវាមិនមែនបានមកពីរាសឲ្យណាបងចាឈ្មោះថាផ្កាយបានពីរាសឲ្យបជាបរតការបោះឆ្នោតហ្នឹងបជាបរតដោយពួកខ្ញុំបងឯហ្នឹងបជាបរតបងប្អូនខ្មែរយើង6ដងលៀនអ្នកហ្នឹងដែលគេគ្រប់គ្រងគាត់តែគេបោះឆ្នោតឲ្យអាហ្នឹងបានធ្វើជានាយករដ្ឋមន្ត្រីអញ្ចឹងផ្កាយហ្នឹងបានពីបជាបរតឲ្យមែនណាបងចាតែផ្កាយហ៊ុនសែនផ្កាយមកពីយួនហ្នឹងអាកាយចៅនេះបងសាមសំណាងដាក់មកកាយចៅផ្កាយចៅផ្កាយចៅត្រូវមែនហ្នឹងហើយផ្កាយចៅលួចប្លន់គេហ្នឹងហ៊ុនសែនមុខក្រាស់មែនគេថាចៅប្លន់គេហៅអីគ្រប់បែបយ៉ាងអត់ចេះខ្មាស់គេមែនទេចានេះមនុស្សឲ្យមុខក្រាស់មែនតើចៅនៅអាស៊ីហ្នឹងហើយចៅនៅអាស៊ីចៅនៅមានស្អីចៅនៅផាក់អាស៊ីចៅហោជាមិញដល់ហ៊ុនសែនមកកូនចៅហោជាមិញហ្នឹងហើយតែចៅនៅផាក់អាស៊ីចានៅអាស៊ីហ្នឹងចាចៅគេហៅមេចៅភ្នែកមួយដោយរឿងចិនហ្នឹងហ្នឹងមេចៅភ្នែកមួយមេចង្រៃអាសត្វចង្រៃភ្នែកមួយដូចអាបើស្អីខ្មែរអ៊ីវអ៊ីវខ្មែរយើងថាអីគេប្រែតនរុណាឃើញភ្នែកមួយណាពួកហ៊ីវភ្នែកខាងផ្កាយចង្រៃផ្កាយចង្រៃយ៉ាត្រូវហើយផ្កាយចង្រៃពិតណាផ្កាយចង្រៃអត្តបាតលាយប្រទេសជាតិមហិនផ្លាញអស់ព្រៃឈើ
ហើយជីវិតមនុស្សក៏វាមហន្តផ្លាញជីវិតមនុស្សអស់ច្រើនណាស់អាផ្កាយចង្រៃហ្នឹងហ្នឹងហើយហើយឥឡូវសូមផ្ដាំផ្ញើទៅបងប្អូនយើងអត់សូមមានមនុស្សចូលមើលចាំនេះម៉ោងនេះគេគេងណាមែនទេគេធ្វើការណាអត់អីទេបងគេមើលបងប្អូនក៏មើលគេកងតាក្រោយគងឲ្យចូលទៅហ្នឹងហើយផ្ដាំផ្ញើឲ្យបងប្អូនយើងស្រុកខ្មែរដាច់ខាតកុំឲ្យហូបសាច់ជ្រូកយើងមិនមែនចាមទេប៉ុន្តែយើងអាចធ្វើចាមឲ្យបាន5 6កែជាមួយយើងចង់ដឹងតាតើសាច់ជ្រូកយួនវាលក់ដាច់ហ្នឹងមិនដាច់បើបងប្អូនយើងចង់ឈ្នះហើយបើបងប្អូនយើងក៏ចង់ឲ្យមានរោគកុំឲ្យញ៉ាំសាច់ជ្រូកទោះបីសាច់ជ្រូកប្រាប់យើងថាសាច់ជ្រូកស្រុកខ្មែរចិញ្ចឹមស្រុកខ្មែរកាប់ស្រុកខ្មែរលូត្រាតែយើងឃើញនឹងភ្នែកបើយើងទៅទិញពីផ្សារគឺថាយកមកវាស្រុកយួនទេសូមបងប្អូនកុំហូបពួកអីធម្មតាពួកប៉ូលីសតែហ៊ានហ្នឹងវាថាវាអីធ្វើអីអធ្វើប៉ូលីសកាថាញ៉ាំសាច់ជ្រូកឲ្យខ្មែរមើលយើងឮអញ្ចឹងយើងខ្មាស់គេណាចាននេះខ្ញុំវិញជាខ្មែរដែរខ្ញុំខ្មាស់ព្រួយអីក៏ធ្វើអត់របៀបអីក៏ល្ងងអីក៏ថាខ្មែរល្ងងដល់ម្ល៉េះក៏យកសាច់ជ្រូកជំងឺឲ្យខ្មែរហូបដើម្បីឲ្យខ្មែរទិញញ៉ាំទោះបីលក់ថោកយ៉ាងណាក៏ដោយក៏ញ៉ាំបើញ៉ាំទៅយើងកើតរោគមិនមែនកើតភ្លាមភ្លាមទេណាទុំអានណាក៏រាប់ឆ្នាំក៏កើតទៅវាស៊ីក្នុងខ្លួនយើងអត់ដឹងទេហើយគ្មានពេទ្យណាផលិតឲ្យច្បាស់លាស់ដែលថាញ៉ាំទៅមិនកើតរោគទេសំបីតហ៊ុនសែនវាអត់ស៊ីខ្លួនវាទេវាប្រកាសឲ្យវិជាពលរដ្ឋញ៉ាំទៅហ្នឹងហើយសាច់ជ្រូកមិនអីទេចាសម្ដេចមេគុកថ្ងៃមុនក៏ឡើងសពូតថ្ងៃមុនណាបងចាតែពហុពេលាអន្តរជាតិថ្ងៃមុននោះគាត់ប្រកាសឲ្យវិជាពលរដ្ឋខ្មែរហ្នឹងទៅហូបសាច់ជ្រូកដែរហ្នឹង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 បាទអាហ្នឹងគាត់មិនគុកខិតជាមួយយួនមកសម្រាប់ខ្មែរមែនទេបងចាទៅហើយព្រោះអីជ្រូកឈឺហ្នឹងហើយមកបយួនគេផ្អើលពេញមកភពលោកគេឲ្យណែឯងបើតែប្រកាសឲ្យវិជាពលរដ្ឋខ្មែរអញ្ចឹងអឺអញ្ចឹងបានវិជាពលរដ្ឋខ្មែរគេថ្ងៃហ្នឹងគេមិនភ្លើតាមសម្ដេចមេគុកទេឲ្យវាឲ្យសម្ដេចគុកហ្នឹងឯហូបតែជ្រូកតែគាត់ទៅស៊ីតែជ្រូកទៅហ្នឹងហើយឲ្យស៊ីតែគ្នាវាទៅឲ្យប៉លីសតាហ៊ានហ្នឹងវាទៅពលីកម្មស៊ីហ្នឹងតាមការពិតវាមិនមែនយកអាសាច់ជ្រូកយកវាសុកយួនមកស៊ីទេស៊ីឲ្យវិជាពលរដ្ឋមើលឃើញណាតែឲ្យស៊ីតាមវាមានអាមនុស្សឈួតទៅស៊ីតាមវាហ្នឹងបើគេមិនដឹងខ្ចល់អីទេអីវាភ្លើភ្លើម្ល៉េះក៏ថាប្រជាជនហ្នឹងល្ងងប៉ុណ្ណាទៅហ្នឹងបានយកសាច់ជ្រូកមានជំងឺមកឲ្យប្រជាពលរដ្ឋហូបទៅហើយមិនអីទេណាវាហ្នឹងអីហ៊ុនសែនហ្នឹងល្ងងខ្លៅមែនតើវាមិនបានរៀនសូត្រអីចេះដឹងបានវាថាសាច់ជ្រូកឈឺមិនអីហ៎បើសក់គេរកឃើញសាច់ជ្រូកគេយកតែជីកកាប់ចោលហើយទុបីជ្រូករាប់ពាន់នេះក៏គេអត់យកមកហូបដែរបងតែមិនបានប្រកាសចាណាជម្រាបសួរបងហ្នឹងហើយសួស្តីជម្រាបសួរបងសំខាន់ជាមួយបងខ្លួនចាហើយអូន YouTube very good គាត់ថាប្រទេសគាត់មានសន្តិភាពមែនទេបងចាស្នំរបស់គាត់គាត់ថាគាត់អភិវឌ្ឍគាត់អភិវឌ្ឍប្រទេសជាតិបានល្អតែបើគាត់អឺថាការអភិវឌ្ឍគាត់ដឹកនាំបានល្អប្រទេសខ្មែរមាននីតិរដ្ឋមិនហើយគាត់ឈឺគាត់ប្រកាច់រត់ទៅដេកពេទ្យសិង្ហបុរីអីហើយប្រទេសខ្មែរយើងមានពេទ្យដែរតើហើយមកហើយមិនមិនប្រកាច់ដេកហ្នឹងហើយចាគួរតែសម្ដេចមេគុកអញ្ចេះចាអាមេគុកខ្លាចហ្នឹងហើយវាមានពេទ្យល្អបាទហ្នឹងហើយពេទ្យនៅស្រុកខ្មែរមានដឹងខ្ចាល់អីទេមានចេះអីលេងវះកាត់ហ្នឹងអ្នកណានោះវះកាត់ហើយឈឺលងញាក់ញ័រលឈឺលងមិនចេះជាដល់ទៅមើលទៅអេកស្រេមើលម្សាទៀតកម៉ាណាកម៉ានៅក្នុងពោះទៅវះយកកម៉ាម្សាទៀតឥឡូវចាំនេះឯងមើលពេទ្យស្អីគេអញ្ចឹងពេទ្យសាយួនចឹងបានហ៊ុនសែនអត់ហ៊ានមើលពេទ្យនៅស្រុកខ្មែរបើសិនតែយួនមកធ្វើពេទ្យហ្នឹងនិយាយមានចេះពេទ្យស្អីវាចឹងបានថាហ្នឹងចឹងបានខ្ញុំខ្លាចណាស់ពេទ្យស្រុកខ្មែរវាកម្រមានពេទ្យល្អណាបាទចឹងបានថាខ្ញុំជ្រាវខ្លួនហ្មងឯអ្នកតងន់តងន់តកើតកូននៅស្រុកខ្មែរឥឡូវក្មួយខ្ញុំមួយកើតហើយកូនកើតហើយងាប់
កើតងាប់ហើយល្អចៃណាគ្នាតងន់ឡើងគ្រប់ខែហើយកើតមកកូនកូនងាដាច់ចោលនឹងវាធ្វើមិនខ្មិចថាគេដែរបងថាទៅថាទៅឲ្យឲ្យសម្ដេចមេគុកសម្ដេចកំពូលមហាមេបោកប្រាស់ហ្នឹងឲ្យគាត់ទៅដេកពេទ្យសិង្ហបុរីអញ្ចឹងទៅឲ្យគាត់បានជាអញ្ចឹងទៅដើម្បីឲ្យគាត់នៅរស់ឲ្យមើលការគេការអ្នកដឹកនាំថ្មីគេដឹកនាំប្រទេសជាតិវាជឿនលឿនប្រទេសវាមានច្បាប់វាមាននីតិរដ្ឋប្រទេសខ្មែរវាមានសេដ្ឋកិច្ចវាមិនអញ្ចឹងដើម្បីទុកឲ្យគាត់មើលបាទបងបើឲ្យគាត់ស្លាប់បាទទុកឲ្យមើលការគេដឹកនាំឲ្យអ្នកក្រោយគេដឹកនាំវិញមើលបាទហើយប្រទេសវាជឿនលឿនប្រជាពលរដ្ឋមានការងារធ្វើប្រជាពលរដ្ឋសុខសบายវាមិនអញ្ចឹងកុំឲ្យគាត់ស្លាប់ទុកឲ្យគាត់នៅមើលបាទបន្តែហ៊ុនសែនណាបងចំក្រោយគាត់ទៅជួបនួនជាអីបងនេះថ្ងៃនេះអស់ហើយថ្ងៃនេះហ៊ុនសែនអស់សំណាយអីនៅជាលោកប្រធានចូលទៅអស់ល្មងចាចំពោះយើងអស់មានចំណុចណាបងយួនថ្ងៃក៏អត់យួនថ្ងៃក៏ស្អប់ហ៊ុនសែនដែរចាយួនថ្ងៃឥឡូវចេះចាននេះវាមិនស្អប់ទេក្បួនវាធ្វើក្បួនវាឥឡូវចាននេះឯងតាមដានមើលចាននេះឯងចាំខ្លះខ្លាយដែលចំនួនលុតនោះឥឡូវយើងនៅទូចមែនណាបើយើងអាចលឺចាស់និយាយហើយទៅក៏យើងនៅចាំតិច7ហើយចំនួនលុតនោះມັນយួនវាមកវាយលុតនោះមែនទេវាយបែកហើយវាណែឲ្យចិនមកកាន់មែនទេមែនទេវាយបែកហើយលុតយួនវាឲ្យចិនមកត្រួតត្រាយួននឹងចិនត្រួតត្រានៅប្រទេសខ្មែរឥឡូវនេះយួនហ្នឹងចិនត្រួតត្រាទៀតដូចជាចំនួនពលពតហ្នឹងអត់ខុសគ្នាទេវាដូច 100% ហ៊ុនសែននេះចូលរួមក្នុងចំណែកចំឡាប់មនុស្សជំនាន់ពលពតហ្នឹងចំឡាប់ជំនាន់រលោហ្នឹងហ៊ុនសែន2តង់បើពលពតតែ1តង់ឯងចំឡាប់មនុស្សហ៊ុនសែន2តង់ចំឡាប់តាំងពីជំនាន់ពលពតតាំងពី75រហូតដល់មកឥឡូវឯងប្រមាណឆ្នាំហីចានេះឯងគិតមើលបើនិយាយចំខ្មែរយាកមិញគឺខ្មែរហ៊ុនសែនហ្នឹងឯងបងហ្នឹងឯងខ្មែរហ៊ុនសែនហ្នឹងឯងខ្មែរដែលបានអំណាចពីយួនបាទនយោបាយបានអំណាចពីយួនបម្រើនយោបាយយួនគុកខិតជាមួយយួនសម្លាប់ខ្មែរហ្នឹងហើយអាហ្នឹងហើយខ្មែរយើងមិញខ្មែរហ៊ុនសែនហ្នឹងហើយដែលវាសម្លាប់ពលវាសម្លាប់តាំងពីពលពតមករហូតមកដល់ឥឡូវក5ពេលពលពតចប់ហ៊ុនសែនមិនសម្លាប់មិនសាទៀតទេក5ហ្មងអញ្ចឹងបានថាបងប្អូនយើងឲ្យដឹងថាប្រវត្តិហ៊ុនសែនយ៉ាងណាសំប្រកាសប្រាប់បងប្អូនទាំងអស់គ្នានឹងថាហ៊ុនសែនមិនមែនទៅមកសម្លាប់ជំនាន់ក5ទេសម្លាប់តាំងពីជំនាន់ពលពតមកពូពលពតគាត់នៅក្នុងព្រៃនោះទេតែហ៊ុនសែននេះដែលវាដាក់មកអង្គការពីលើអង្គការពីលើមានណាមានតែយួនវាកុងហ្នឹងឯងអង្គការនៅលើនោះដាក់ទឹះមកសម្លាប់ខ្មែរអញ្ចឹងបានថាឲ្យក្មេងជំនាន់ក្រោយដឹងថាហ៊ុនសែននេះមិនមែនតែសម្លាប់មនុស្សជំនាន់នេះទេយើងស្អប់ណាស់យើងខ្ពើមណាស់ប៉ិនយើងរស់នៅជាមួយមេអ្នកសម្លាប់ខ្មែររាល់ថ្ងៃហ្នឹងហ៎ Halo បងនេះត្រូវណាស់ហ៎ត្រូវណាស់នេះចាននេះគាត់ថាយើងនិយាយត្រូវបាទអរគុណមែនណាគាត់ចំណាស់អាយុ70 80ហ្នឹងគាត់នៅចាំច្បាស់ណាតាមថាហ៊ុនសែនសម្លាប់មនុស្សប្រមាណសតវត្សក្នុងមកប្រហែលឆ្នាំហើយចាំឲ្យរាប់មើលតាំងពី75មក75មករហូតដល់ឥឡូវហ្នឹងហ៊ុនសែនសម្លាប់ដៃប្រឡាក់ឈាមនៅសម្លាប់ខ្មែរដើម្បីយកចិត្តយួនអាហ្នឹងហ្នឹងបងខ្ញុំថាហ៊ុនសែនដូចមនុស្សឈួតមានចិត្តឈួតឈួតមនុស្សខូខូហ្នឹងហើយថ្ងៃមុនឯគាត់គាត់ថាគាត់ធ្វើជាឈឺហ្នឹងគាត់ប្រហោះចៅទៅមានគេកមិនបាទមានគេកមិនហៅគាត់អានេះបាទដល់អញ្ចឹងគាត់គាត់តែគម្រាមគេគាត់តែគេបាទគាត់តែគេហៅអានេះហ្នឹងទោះតែឯងបាញ់សម្លាប់ជីវិតគេបាទសម្លាប់ជីវិតគេរាប់លាននោះថ្មៃងាប់គោជើងណាព្រមតុលថៃអត់គិតទេអញ្ចឹងបាទខ្ញុំថាហ៊ុនសែនឈួតមនុស្សឈួតហ្នឹងហើយគេហៅអានេះអត់បានខ្លួនគាត់គេហៅនេះចេះឈឺចិត្តសោះអ្នកឯងសម្លាប់បងប្អូនគេសម្លាប់មនុស្សហ្នឹងហើយសម្លាប់បងប្អូនម៉ែឪគេនោះ
ធ្វើឲ្យខ្មែរវិធានាប្រត់ព្រះនឹងឯងបានតែមនុស្សនេះមនុស្សឈួតកំឡាយឈួតតែមកគេថាអត់បានបាទនេះអ្នកឯងប្រមាថគេអាផ្លូវបេងស្រេងហ្នឹងបងអាដូចកថាចាអាតែប្រមាថគេក៏ថាមកគាត់អត់ដឹងក៏ថាអត់ទេគេប្រុងតែគេមិនប្រាប់នេះអានឹងចឹងបើគាត់ដឹងថ្ងៃទី29ណាបងបើពេលគាត់ថាគាត់ដឹងនេះគាត់បាញ់ឲ្យស្លាប់អស់មើលគាត់និយាយឡើងថាប្រមាថសមាជិកគេសម្លាប់គេចាណាងបាទគាត់គេហៅគាត់អានេះនឹងមិនបានចាបើអានេះមិនបើមនុស្សចងរៃឡើងមកដឹកនាំប្រទេសជាតិឲ្យប្រទេសជាតិលាយអស់ហើយគេមិនហៅឯងគេខ្លាចអីនឹងហៅអាចងរៃបើគាត់ចងរៃមែនហ្នឹងមែនមនុស្សធម្មតាមនុស្សចងរៃស្អែកគេហៅថាក្អែកខ្មៅហ៊ុនសែនណាក្អែកខ្មៅអាក្អែកខ្មៅបន្លំទៅហងឯបងហ្នឹងឯងបន្លំទៅហងណាហ្នឹងឯងអញ្ចឹងបានថាមនុស្សហ៊ុនសែននេះមនុស្សសង្រៃអត្តបាតមនុស្សពៀលអាហ្នឹងគេហៅថាពៀលហ្នឹងហើយអត់យូរឯងហ្នឹងហើយខ្ញុំពោលមួយបើពេលគាត់ពៀលបើគាត់ពៀលបើពេលថាអាគេថាថាស្លឹកឈើជ្រុះវាមិនឆ្ងាយគល់បើពេលគាត់ពៀលកូនចៅមកពៀលដូចគាត់អញ្ចឹងដែរបងមិនដែរបងមើលពៀលដូចគ្នាហ្នឹងមកឲ្យមករៀននៅស្រុកគេហើយមាននៅតែពៀលទៀតទៅវិញមកចេញពីស្រុកគេស្រុកគេល្អចង់ងាប់ប្រទេសគេមានច្បាប់មានលាប់គេគោរពច្បាប់ដល់វាទៅវិញពៀលដូចតែអូវវាអញ្ចឹងដូចម៉ែដូចអូវវាតែតាមការពិតចាននេះអាហ៊ុនម៉ាណែតហ្នឹងវាមិនមែនឈាមហ៊ុនសែនទេ DNA គេនៅស្រុកអាមេរិកមានទាំងអស់ហើយវាកូនយួនណាគូណាលេតធូមែនកូនខ្មែរទេមែនកូនហ៊ុនសែនណាហ៊ុនសែនក៏មែនខ្មែរដែរអញ្ចឹងបងអានិយាយចំណុចហ្នឹងខ្ញុំនិយាយចំណុចហ្នឹងខ្ញុំសូមកាត់បងតិចអញ្ចឹងហើយបានមកអត់ដូចហ៊ុនសែនសោះមកអាហ៊ុនម៉ាណែតខុសគេបងអត់មានដូចណាអត់មានដូចហ៊ុនសែនខុសគេដូចដូចអូវនិយាយហោហែតែដូចអូវយួននោះណែចាននេះអត់ដឹងទេគេថាកាលឆ្នាំ79មានអ្នកដឹងមានលោកប៉ែនសវណ្ណដឹងហើយនឹងអាហៅនំហុងដឹងណាជាងហៅអាបារោយមានអាឯងតោអុកញ៉ាហៅនំហុងអីអានឹងមេខ្មោចទៀតឲ្យនំអាហៅនំហុងហ្នឹងវាដឹងថាអាបើអ្នកណាចង់ដឹងឲ្យសួរអាហៅនំហុងទៅអាកបីហ៊ុនសែនអាក្បៃក្របៃនឹងត្រូវហើយអូនចាបានគេចំមិនបាក់ពិធម្មតាអពុកកូនវាមិនតែហ៊ានហៅអញ្ចឹងហ៎បងចាអានេះវាមិនមែនកូនទេបងថាមែនអាចហ៊ុនម៉ណែតមែនកូនហ៊ុនសែនទេបានមកហ៊ានមែនកូនទេកូនយួនណាបើថាអពុកនឹងកូនពិតប្រកបទៅហ្មងមិនមកហ៊ានហៅអើក្បៃអញ្ចឹងទេអត់មាននរណាហ៊ានទេបាទអានេះវាអត់មានជាប់សាច់ឈាមអីជាមួយអាហ៊ុនម៉ាណែតបងនេះបាទហ៊ុនម៉ាណែតហៅក្បៃNo មែនអញ្ចឹងឯងចានេះអ្នកខមមិននេះគេហៅអាក្បៃហ៊ុនសែនណាណាហ៊ុនសែនយ៉ាក្បៃនេះគាត់អាខមមិនមកហ្នឹងហើយហ្នឹងហើយនេះគេថាដូចអាដូចហ៊ុនម៉ាណែតហៅហ៊ុនសែនអាក្បៃនេះគេថាអូហ្នឹងហៅអាក្បៃតែបងវាមែនទេបងអីប៊ុនរ៉ានីហ្នឹងមកពីគេយកមកណាយួនវាយកមកហ្នឹងម៉ាយកូនមួយយកឲ្យមកឲ្យយកហ៊ុនសែនហ្នឹងមកដល់ឲ្យហ៊ុនសែនលែងប៊ុនដើមលែងអីណាអាហ្នឹងមានតែហៅនំហុងឯងដឹងច្បាស់បើណាចាប់បើហៅនំសុងចេញមកក្រៅចាប់ច្បាច់កសួរទៅប្រាប់ហើយហើយមានតែលោកប៉ែនសវណ្ណក៏ដឹងមិនបានក៏អត់និយាយអូនក៏ស្លាប់ហើយបានច្បាស់តែថ្ងៃណាមួយគេដឹងឯងចាននេះវាមិនបានអត់ទេថ្ងៃណាមួយនឹងគេរត់ឃើញឯងហើយរឿងអាហ៊ុនម៉ាណែតនេះដាច់ខាតมันអាចឲ្យដឹកនាំប្រទេសខ្មែរបានទេព្រោះវាជាយួនមិនមែនខ្មែរយើងទេសូមឲ្យបងប្អូនយើងចាំមកច្បាស់យុវជនជំនាន់ក្រោយតតំណែងឲ្យដឹងថាហ៊ុនសែននេះมันអាហ៊ុនម៉ាណែតនេះមិនអាចដឹកនាំប្រទេសខ្មែរបានទេព្រោះវាជាកូនយួនចានាងលាក់មុខចានាងខ្លាចឯង
ទេនេះឥឡូវមូលឆ្នាំជក់នេះមូលប្រៃនេះអូ my god ណាបងនិយាយទៅឥឡូវឈ្មោះមូលប្រៃចានេះឯងជក់ប្រៃមូលហ៎បើសិនជាកាត់បានកាត់ល្អជាងអូនបើកាត់ជក់បានណាហ្នឹងហើយបើសិនជាអត់បានយើងកាត់បន្ថយទាំង2អរគុណសួស្តីកម្ពុជាបងទាំង2សួស្តីសូនីចាសួស្តីអរគុណអញ្ចឹងបងប្អូនខ្មែរយើងហ៊ុនសែនគាត់អត់ខ្វល់ពីរឿងជាតិអត់ខ្វល់ពីរឿងឯប្រជាពលរដ្ឋខ្មែរយើងទេអញ្ចឹងមានតែខ្មែរនឹងហើយរួមគ្នាក្រោកឈរកោលទោសរបបបដិការហ៊ុនសែននឹងទៅមានតែបដូរទេបានជាតិបានប្រជាពលរដ្ឋយើងស្គាល់សេចក្តីសុខបាទបានប្រជាពលរដ្ឋយើងមានសិទ្ធិសេរីភាពពេញលេញបាទតើបដូរតែនឹងចឹងចាហើយហ៊ុនសែននោះយើងត្រូវតែបដូរហើយយើងមិនអាចនៅបាននេះចុះនេះបងប្អូនយើងត្រូវតែបដូរប៉ិនមិនយូរឯងឥឡូវសន្យាសំខែ9ឬខែ10យើងទៅដឹងខែ9ខែ10ឯងហើយតែសូមឲ្យបងប្អូនត្រៀមខ្លួនចាំធ្វើដំណើរពីវត្តទៅស្រុកខ្មែរទាំងអស់គ្នាពេលខែ9ខែ10នេះពីថៃទៅចុះនេះជាភាសាយើងសង្ឃឹមអ្នកនៅថៃម៉ាឡេស៊ីនិងអ្នកនៅជិតណាហើយជប៉ុនកូរ៉េនៅជិតហើយសំបីខ្ញុំក៏ទៅដែរបងផលក៏ទៅដែរបើឯងទៅដែរព្រោះឲ្យរីកគុណហ៊ុនសែនខ្លាំងខ្លាំងអញ្ចឹងហ៊ានទៅខ្ញុំទៅតើបាទហ៊ុនសែនចាំខ្ញុំមើលយើងទៅយើងខ្លាចអីហ៊ុនសែននោះយើងខ្លាចអីយើងទៅម្នីហ៊ានទៅម្នីហើយជីកប៉ាល់ហ្នឹងយើងខ្លាចអីហ៊ុនសែននោះខ្ញុំអត់មានខ្លាចហ៊ុនសែនទេមានរឿងអីទៅខ្លាចហ៊ុនសែនខ្ញុំនាំប្រជាធិបតេយ្យចូលស្រុកខ្មែរហ្នឹងខ្ញុំមិនទៅខ្លាចហ៊ុនសែនទេហ៊ុនសែនជន់ក្បត់ជាតិខ្មែរឲ្យបើខ្លាចជន់ក្បត់ជាតិប៉ុន្តែខ្ញុំទៅជាមួយប្រជាពលរដ្ឋខ្ញុំមិនទៅតែឯងណាហើយហ៊ុនសែនត្រឡប់ខ្ញុំមួយត្រឡប់យកអីហ៊ុនសែនចង់បានអីពីខ្ញុំនាំប្រជាធិបតេយ្យពីស្រុកគេទៅចុះនេះណងាយអ្នកឯងស្រឡាប់ខ្ញុំយកអីស្រឡាប់មនុស្សរាប់លានរាប់ពាន់ហើយមកស្រឡាប់អីខ្ញុំមួយទៀតគាត់ស្រ័យបងគាត់មើលខ្ញុំមិនឃើញទេសម័យឥឡូវគាត់មិនស្រឡាប់ដោយសារកភ្លើងទេស្រឡាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍ដែលបងនិយាយថាបើកឡានក្លាប់បើកអីហ្នឹងតែខ្ញុំមិនអាចហ្នឹងហើយចាខ្ញុំមិនអាចជិះឡាននៅស្រុកខ្មែរទៅជិះឡានយើងបើកខ្លួនយើងទៅយើងការពារខ្លះណានៅស្រុកណាដែរបានជាអាសែនខ្លាំងម្លេះគេសួរប្រាប់បាទខ្ញុំនៅស្រុកណាខ្ញុំនៅស្រុកខ្មែរណាបើខ្ញុំចេះនិយាយខ្មែរហ្នឹងណាតាមមកចាប់ខ្ញុំមកខ្ញុំហៅហ៊ុនសែនមកចាប់តើខ្ញុំនៅស្រុកខ្មែរបងប្អូនខ្ញុំខ្លាចអីហ៊ុនសែននោះមែនហ៊ុនសែនឆ្អឹងទើសមេឃទេខ្ញុំក៏អត់ឆ្អឹងទើសមេឃហ៊ុនសែនក៏អត់ទើសមេឃដែរដោយសារខ្ញុំជឿចិត្តពេកហ៊ុនសែនត្រឡប់ខ្មែរអស់ច្រើនណាស់ហ៊ុនសែនគម្រាមកំហែងគេរាល់ថ្ងៃរាល់ពេលវេលាឲ្យអ្នកណានៅជាមួយបើវាកាចម្លឹងចិត្តក្តៅម្លឹងជាពលរដ្ឋណានៅមួយបានបើរដ្ឋអំណាចរឹតត្បិតមិនឲ្យគេមានសិទ្ធិសេរីភាពផងហ្នឹងឯបងខ្ញុំនិយាយអារឿងបញ្ហានេះមួយចុះហ៊ុនសែនគាត់បកែធ្វើតាមឲ្យលោកធានសំឡងស៊ីហ្មងទេបងលោកធានសំឡងស៊ីឯងកំឡាំងកាយគាត់អកកំឡាំងកាយលោកធានសំឡងស៊ីឯងជីកកង់គាត់ជីកកង់ដែរតែហ្នឹងហើយអាចចំណុចក្រោយដែរលោកធានសំឡងស៊ីគាត់ដោះឲ្យហាត់ប្រានទេហ៎បងណែបើសិនបាទហ៊ុនសែនដោះអាវហាត់ប្រាណដោយលោកធានសំឡងស៊ីតើហ៊ុនសែនគាត់ហ៊ានដោះអត់ខ្ញុំថាហ៊ានទេហ៊ានធ្វើដួលបាក់កកងាត់ហើយហ៊ានធ្វើអញ្ចឹងអំបាក់កកងាត់ហើយខ្ញុំឆ្លងតែចំណុចហ្នឹងមួយដែរឯលោកប្រធាន
គាត់ធ្វើអ្វីហ៊ុនសែនគាត់យកមកធ្វើតាមតែអាចចំណុចដែលលោកប្រធានគាត់ហាត់ប្រានដោះអាយនេះតែហ៊ុនសែនអត់ធ្វើតាមអត់ហ៊ានហ្នឹងហើយរបៀបគាត់ធ្វើតាមហ្នឹងគាត់ចង់ឲ្យវិជាពលរដ្ឋឆ្លាញ់គាត់ដូចជាពលរដ្ឋឆ្លាញ់លោកប្រធានសំរងស៊ីដែរណាបានតែមនុស្សគាត់ហើយនឹងលោកសំរងស៊ីខុសគ្នាលោកប្រធានសំរងស៊ីគាត់ល្អស្អាតស្អំដូចកដាសអត់មានតន់សេមានប្រឡាក់បើហ៊ុនសែនណាដៃប្រឡាក់ឈាមគឺប្រឡាក់ឈាមគឺនៅខ្មែរយើងណាដែលឈាមក្រាលើផែនដីចាំទៀសពេញទាំងអស់រឿងដីខ្មែរឈាមខ្មែរគឺថាដែលស្លាប់ដោយសារស្នាដៃហ៊ុនសែនដោយស្នាសាដៃយួនហ្នឹងឥឡូវចានីអាចបិទនៃសម័យមើលដោយកម្ពុជាក្រមកាលណាទឹកបលាយដែលជីកបលាយជីកញឹងវាតលាក់វាស្លាប់ខ្មែរយើងហ្នឹងចង់កក់ទឹកតលេទឹកសមុទ្រឲ្យខ្មែរយើងដែលយួនស្លាប់ហើយហ៊ុនសែនរៀនស្លាប់តាមយួនស្លាប់ខ្មែរដូចយួនដែរនិយាយពីថាកាលឆ្នាំ79ណាចានីអាចបានរត់មកថៃអាចបានរត់មកព្រំប្រទល់ថៃហ៎អរបានឆ្នាំ79ចានីគឺពួកយួនយ៉ាពួកយួនកែងខ្មែរយើងកែងខ្មែរយើងឲ្យឡើងភ្នំឲ្យវាយកមកបាញ់ចោលលើភ្នំអ្នកណារត់រួចជាភាសាចាស់ចាស់គាត់ឈឺគាត់ហើមគាត់ដើមរួចគាត់រត់រួចយួនបាញ់ចោលឡងក្នុងព្រៃហ្នឹងអញ្ចឹងបានថាខ្មែរយើងព្រំប្រទល់ខ្មែរយើងនៅថៃហ្នឹងបើសិនតែបងប្អូនណាឆ្កាព្រៃឬមួយដើរឬឆ្អឹងមិនដឹងកូនគំរោះណាដែលខ្មែរយើងស្លាប់ដែលយួនវាតាមមកបាញ់ចោលក្នុងព្រៃហ្មងដំបូងវាថាវាខ្មែរក្រហមឯងវាធ្វើវាគៀឡើងមកដល់មកពេលមកដល់កន្លែងក្នុងព្រៃវាចេញជាយួនមកហើយយួនវានៅចាំបាញ់នៅហ្នឹងតែហ៊ានយួនគឺវាមិនមែនមករំដោះខ្មែរទេវាមកស្លាប់ខ្មែរមួយសារទៀតសម្រាប់ខ្មែរអត់អស់ហើយវាក៏ធ្វើក៏5ម៉ាសាទៀតនៅព្រំប្រទល់ថៃហ្នឹងចានីអើយមនុស្សស្លាប់មិនតិចទេអ្នកកូនក្មេងដើរជាមួយខ្ញុំអាយុប្រហែល2 3 10 4 10មកក្មេងកាន់តែយួនវាបាញ់លោតលាក់ទឹកស្ទឹងប្រហែល20អ្នកចាថែ20អ្នកខ្ញុំនិយាយចឹងនរណាប្រហោះថ្ងៃមុនគេថាពលពតគេថាយួនអ្នកបង្កើតបងពលពតនិយាយបំយួនម៉េចហ៊ុនសែននឹងខ្មែរមិញហ្នឹងពលពតដូចតែគ្នាហ្នឹងបាទពួកអីមិនចាននេះអញសួរអញ្ចឹងវាដូចតែគ្នាហ្នឹងយួនណាហ៊ុនសែននេះពលពតជាមួយគ្នាហ្នឹងហ៎ស្មានខុសគ្នាហ៎បងកាមួយចំនួនហ្នឹងបងនៅធំហើយខ្ញុំនៅទូចមួយចំនួនហ្នឹងខ្ញុំណាងណាងណាងបងអាយុ3 10បាទយុ3 10 2 10 3 10 3 10ដល់ស្រុកថៃចាបើនៅចាំបានច្បាស់បើជំនាន់ហ្នឹងហ៎មិនសមរួមទេចាបាទពួកគេនៅក្នុងខែ9ឆ្នាំ2019បើគាត់អស់អំណាចឬមួយឆ្នាំ2000ចូល2020ហ្នឹងបើពេលគាត់ខ្មែរយាកមិញមានបាតដៃប្រឡាក់ឈាមគាត់អស់អំណាចគាត់នឹងអាចគេយកទៅកាត់ទោសហ៎បងអាចគេយកទៅជួបនួនជាទេហ៊ុនសែនហ្នឹងបងបើទៅអឺ 100% បែបហ៊ុនសែនចានីអីនិយាយមិញអស់ឡៃអានហ៊ុនសែននោះនិយាយមិនកាត់ទោសមិនបីបើជំនាន់ពលពតមិនក៏គេកាត់ទោសដូចនួនជាកាត់ទោសដូចគ្នាហ្នឹងគេយកមកគិតតាំងពីជំនាន់ណាខ្លះដែលហ៊ុនសែនត្រឡប់មនុស្សជំនាន់ណាខ្លះតាំងពីជំនាន់ពលពតមានអ្នកគេចាំទាំងអស់គេស្គាល់ប្រវត្តិច្បាស់ណាហ៊ុនសែននោះតែច្រឡប់ខ្មែរយើងនៅឯណាជាពិសេសនៅម្ដុំជាពិសេសនៅកំពង់ចាមមែនទេហ៊ុនសែនច្រឡប់ច្រើនណាបាទគាត់អស់អាចតើអន្តរជាតិគេមានយកគាត់ទៅកាត់ទោសហ៎ម៉ែបាទប្រហែលយកទៅវិយូកោរឿងកាត់ទោសខ្ញុំអត់ដឹងទេណាបើដឹងច្បាស់គឺវិយូកោហ្មងវិយូកោដូចសដនហ៊ុនសែនអញ្ចឹងអេខ្ញុំចង់ឲ្យគេចង់ឲ្យគេកាត់ទោសឲ្យទុកឲ្យគាត់ជាប់គុកមួយជីវិតឲ្យដូចនួនជាធីវសផលអីចឹងទៅយើងពួកអីហ៊ុនសែនណាមិនមែនកាត់ទោសដូចនួនជាគាត់បានសម្លាប់មនុស្សទេគាត់កាន់តែចូលនៅសង្គមហ្នឹងប៉ែហ៊ុនសែនអ្នកដោបដាប់អ្នកសម្លាប់មនុស្សចាស់នេះឯងដឹងសម្លាប់បងអាម៉ាននេះជំនាន់ដែលហ៊ុនសំពេចអស់អាម៉ានជំនាន់ហ៊ុនសំពេចគេមានជាក់ស្ដែង40អ្នកសម្រាប់ខ្លោ1000មិនតិចទេ
យកតែស្លាប់ទៅបាញ់ចោលនៅកោះពេជ្រនិលអីណានោះអង្គការ Human Rights គេចាប់បានទាំងអស់ហើយរឿងអីដែលហ៊ុនសែនគេទុកឲ្យមានជីវិតជាប់ពុកមួយជីវិតមានជីវិតអីទៀតឲ្យជាប់ពុកបើចាប់បានភ្លាមត្រូវដល់បយូកភ្លាមពួកអីយើងត្រូវការបយូកហ៊ុនសែនអត់បាច់តឡាកាណាកាត់ទោសឯងចាននេះពួកអីគេឃើញអស់ហើយពេញមកនគរពេញមកប្រទេសខ្មែរគេដឹងអស់ហើយថាហ៊ុនសែនក្បត់ជាតិហ៊ុនសែនសម្លាប់មនុស្សរាប់កោហើយហ្នឹងសម្លាប់រាប់លានណាហ៊ុនសែនស្នាដៃហ៊ុនសែននោះមែនសម្លាប់តិចទេបញ្ជាគេឲ្យសម្លាប់ក៏ដូចគាត់សម្លាប់ដែរមិនបាច់ថាដល់គាត់សម្លាប់ដៃគាត់ទេគាត់អ្នកដឹកនាំហ្មងហ្នឹងច្បាស់ណាស់ហើយពលពតគេអត់បានឃើញគាត់សម្លាប់ផ្ទាល់ទេហើយគេអត់បានគាត់អត់បានបញ្ជាឲ្យអ្នកណាសម្លាប់ខ្មែរទេមានតែពួកយួនពួកហ៊ុនសែនឯហ្នឹងពួកខ្មែរមិញហើយចូលកាន់តាមខេត្តនីមួយមួយពលពតគាត់បានដឹងបានណាបានតែគេមិនបានកាត់ទោសគាត់ណាគាត់ស្លាប់មុននោះតែឯនួនជាអីគាត់មិនបានស្លាប់មនុស្សទេចង់និយាយថាមកចំនួនមុនខ្ញុំអត់ទាន់ដឹងក្តីដឹងអីតែមកចំនួនតែខ្ញុំដឹងតែប៉ះពាល់លើហ៊ុនសែនប៉ះពាល់អារឿងក5បងមែនទេបងចាហ៊ុនសែនក5សំខាន់ណាស់សំខាន់លេខ1ហើយនឹងកៅ2ខ្ញុំដឹងច្បាស់ដែរបងឯប៉ែនសុវណ្ណនិងច័ន្ទស៊ីគាត់អត់ព្រមទទួលាដែលអាយុនស្នើធ្វើក5ហ្នឹងណាបាទប៉ែនសុវណ្ណទីយ៉ាងស៊ីដែលថាគេចាក់ឆ្នាំងំដែលថាគាត់អត់ព្រមចា៎បានដែលថាគាត់ពុកហ្នឹងគឺដែលថាគាត់អត់ព្រមអារឿងក5ហ្នឹងផងអារឿងយួនស្នើដាក់ប្រជាប្រដ្ឋវាមកខេត5000នេះដាក់ប្រជាប្រដ្ឋយួនណាបងចា៎បាទហ្នឹងហើយចាន់ស៊ីប៉ែនប៉ាន់គាត់អត់ព្រមអាចំណុចហ្នឹងបានយួនវាចាប់ដឹកក្បាលហោះវាចាប់ដឹកក្បាលហោះពីពូចតុងទៅយួនទៅបានឡើងឲ្យហ៊ុនសែនគាត់ឡើងបាទហើយហ៊ុនសែនក៏ឡើងហ្នឹងទៅបាទកើតជាមានយួនណាចាប់ហ៊ុនសែនហ្នឹងឯងចាប់បាទនិយាយតាបាទហ៊ុនសែនមកចាប់គាត់ហ្នឹងឯងបាទចាប់តវ៉ាន់ដឹកក្បាលទៅដាក់យួនហ្នឹងបាទចាប់ចាយួនហ៊ុនសែនចាប់ឲ្យមានហេតុទុកនៅស្រុកខ្មែរខ្លាចជាពលរដ្ឋខ្មែរបដកម្មអីញេញាយទៅបានវាដឹកទៅស្រុកយួនហើយយើងខ្មែរយើងបន្តវាយកគាត់មកមិនបានបើយើងនៅมันដឹងគេចាប់យកទៅណាហងចំនួនហ្នឹងវាយួននៅពេញស្រុកកឡើយមានណាឆ្លៃទំនួលគេមួយនេះចាស់ចាគេថាតើពលរដ្ឋខ្មែរត្រូវធ្វើយ៉ាងណាទើបអាចកាត់ទោសជនក្បត់ជាតិបានតែទំនងវាចែបងប្អូនខ្មែរយើងចាំមើលចាថ្ងៃនោះផុសតាំងមានអស់ហើយផុសតាំងនៅលើព្រះលោកព្រះអាដាមព្រះអាដាមបាទតាំងលើលោកបុលវិនេះបាទអញ្ចឹងប្រភពលោកគេដឹងអស់ហើយប្រភពលោកគេដឹងអស់ហើយតែចំណុចយើងធ្វើយ៉ាងម៉េចបើបានកាត់ទោសហ៊ុនតែបានចំណុចដែលបងប្អូនខ្មែរយើងត្រូវធ្វើគឺចំណុចដែលខ្ញុំឲ្យត្រៀមខ្លួននេះចាប់ពីខែនឹងខែ8ថ្ងៃទី1ហ្នឹងទៅត្រៀមខ្លួនចាំដល់ខ្មែរគ្រប់ឈរអស់គ្នាត្រៀមខ្លួនចាំទទួលលោកប្រធានតំណាងស៊ីដើម្បីយើងចូលទៅបញ្ចប់របបហ៊ុនសែនហ៎បាទតែយើងបញ្ចប់របបគាត់តែគាត់អស់អំណាចអាហ្នឹងយើងគេយកគាត់ទៅកាត់ទោសបាទតែថ្ងៃគឺរសារគាត់នៅអំណាចទេមកគេបានគេអត់កាត់ទោសបានចាកាត់ទោសគាត់អត់បានចាចំណុចវានឹងខ្មែរហ្នឹងតើចំណុចខ្មែរចំណុចហ្នឹងឯងជាមួយអន្តរជាតិបាទនឹងវានឹងចំណុចមួយហ្នឹងទេតែយើងមានបដងគាត់ទៅគាត់អស់អំណាចទៅគេយកគាត់ទៅកាត់ទោសបានហើយបាទផុសតាំងមានអ្វីបើគេហ្នឹងមកសម័យរដ្ឋបាលហ្នឹងក៏គូផុសតាំងគេមានស្រាច់តើបើអត់មានប្របាយទេចាំមើលថ្ងៃចាំមើលដល់ទៅលោកវិធានគាត់ចង់ទៅស្រុកខ្មែរហ្នឹងអន្តរជាតិក៏ចង់ទៅជាមួយហើយប្រជាពលរដ្ឋខ្មែរយើងឃើញអញ្ចឹងលែងខ្លាចហើយលែងខ្លាចឡើងមកទាំងអស់គ្នាឡើងមកពេញនៅពេញហើយឡើងមកអន្តរជាតិគេតាមការពារតាមមើលតើហ៊ុនសែនធ្វើម៉េចបើសិនជាហ៊ុនសែនហ៊ានបាញ់ប្រជាពលរដ្ឋហ៊ុនសែនហ៊ានធ្វើអីអាមេរិកគេទៅដល់ឈឹបឯងគេអត់បាច់
បាញ់តតាហ៊ាននេះទេគេទៅបោះចំណាញ់ចាប់តាហ៊ុនសែនមួយហ្មងចាប់បាត់ហើយចាននេះឯងឃើញអាអាស្អីនោះឯងកតុំរុយចុះទៅចាប់នៅពងដេកនៅក្នុងផ្ទះអូណាណាចាឃើញឯងមានអីអស្ចារ្យហ៊ុនសែននោះបើសិនតែឲ្យតែវិជាជនយើងត្រង់គ្នាឲ្យតែខ្មែរយើងត្រង់គ្នាហើយបើយើងអត់ត្រង់គ្នាយើងអត់តស៊ូខ្លួនយើងយើងអត់ប្រឹងខ្លួនយើងតើឲ្យគេទៅជួយមិនបើគេទៅជួយគេខុសស្មាប់ចានេះគេខុសហ่าគេអត់ហ៊ានលូកដៃទេបើឃើញខ្មែរយើងទន់ខ្សោយអត់កំភ្លើងដែលយើងទៅជួបជុំគ្នាចង់បានសេរីភាពយើងតវ៉ាដើម្បីសិទ្ធិសេរីភាពរបស់យើងហើយអ្នកមានកំភ្លើងវាណាមកគម្របអានឹងអានឹងទូធ្ងន់ហើយគេអត់បាច់អត់បាច់តកំភ្លើងទេចាឥឡូវខ្ញុំនិយាយពីរឿងគេចោះចោលអាមីអាមីឌីនទៅខ្ញុំថាមិនភ្លេចបាត់ហើយនេះគេដាក់គេមើលអាសែនប៊ុនឌូអាមីឌីន brother and sister Khmer ចាំគេចោះចាប់អាហ្នឹងនៅប្រទេសអាប្រទេសអាកាដថាណាបាទគេចោះចាប់នៅក្នុងម៉ោង1យប់បាទគេចោះចាប់ហ្នឹងតែហ៊ាននៅម៉ោង20នាក់ទេចាគេចោះចាប់ខ្ញុំបានមើលឯកសារហ្នឹងដែរនៅក្នុង YouTube បាទហើយគេចោះចាប់តែហ៊ាននៅ20នាក់ទេគេចោះក្បាលហោះដូចបងនិយាយហ្នឹងណាបាទហើយគេដាក់កំណត់កន្លះម៉ោងបាទកំណត់កន្លះម៉ោងបាទកំណត់កន្លះម៉ោងបាទអាស្អីអាមីឌីនខ្លាខ្លាឌីននឹងបាទចាគេចោះចាប់ម៉ោង1ហ៎បងម៉ោង1យប់ហ៎បងគេចោះគាត់ជួយទុំលើផ្ទះអាផ្ទះវានឹងបងបងមកឯនេះទេគេទៅចោះចាប់បានទេទៅដាក់កប៉ាល់ទៅដាក់ទូកដាក់ទូកចំបាំងហ្នឹងយកទៅទម្លាក់ទឹកចោលហ៎បងហ្នឹងហើយសមុទ្របាទបាទអញ្ចឹងអាហ្នឹងអាមីដាក់ខ្លាឌីនប្រទេសអាកាឋានប្រទេសគេហ្នឹងហើយខ្លាំងផងអាហ្នឹងប៉ិនលក្ខហ្នឹងហើយមានរូងច្រើនប្រទេសវាភ្នំងាយរយណាគេសើបរដល់ឃើញហ្នឹងហើយមានអីអស្ចារ្យស្រុកខ្មែរយើងមកកវិចហ្នឹងទៅបីរត់ស្រុកយួនក៏យួនមិនទួលដែរគេស្គាល់វាមានគាត់ឯតាអាវាមានហ្នឹងយ៉ាងយូរហ៊ុនសែនដេកបានពីឆ្នាំ2019ហ្នឹងចូលក្នុងឆ្នាំ2020ហ្នឹងវាមានហ្នឹងលែងបានដេកហើយតែគាត់អត់ណាយទៅវាមានហ្នឹងគេយកមកដាក់រត់វិញហើយហ្នឹងហើយតែគាត់កសាងវាមានស្កឹមស្កៃថ្ងៃនេះគឺគាត់សំឡាញ់លុយជាតិគាត់សំឡាញ់គាត់ជាខ្មែរយកតែធ្វើមានបានគេដាក់សាន់មិនឡត់នេះចានេះហ្នឹងឈ្មោះសាន់មិនឡត់គេប្រាប់ឈ្មោះតែនេះគាត់ប្រាប់ឈ្មោះមកបែនស៊ូននេះអូសាន់មិនឡត់ແນ່ນອນແນ່ນັ້ນໃຫ້ສັ້ນມັນຫຼາດນັ້ນໃຫ້ບາຍາຂ້ອຍບໍ່ຊື່ຈ້ະມາບິນລາດິນນາມາບິນລາດິນນັ້ນພາສາປາຣັງໃຫ້ຈານນີ້ຫຍັງປາຣັງໃຫ້ເຈ້ຄືຍາສຸກິສັ້ນມັນຫຼາດນາຍາຍົກອ່ານລະສໍຄວາດເດຍົກອ່ານມີທີ່ປາຣັງຈັ່ງຈັ່ງບາຕໍ20ນາທີຈ້າສັ້ນມັນຫຼາດ20ນາທີបាទណាគេដាក់អាទុំលុយអត់មានលឺសំឡេងណាបងចុះមកចុះលើចុះប៉ប្រឹបប្រឹបប្រឹបចាប់គេចំណាយពេលយ៉ាងយូរកន្លះម៉ោងគេឲ្យពេលយ៉ាងយូរកន្លះម៉ោងគេឲ្យគេចូលចាប់ទៅមក20នាក់ទេបាទចាពួកយាមគាត់ទៀងគេជុំវិញហ្នឹងបាទអត់ដឹងបងហ្នឹងអ្នកយាមមិនធ្វើអីមិនបានហ្នឹងបាទធ្វើអីបានគេចូលចាប់បាទអញ្ចឹងគេរៀបចំឲ្យយើងចេះស្អីហ៊ុនតែណាមានចេះស្អីមកខ្ញាក់បាទគេចង់ចាប់ហ្នឹង24ម៉ោងហ្នឹងនឹងរតនាទេបានតែវាមិនទាន់ដល់ពេលវេលាគេចាប់ចាតាន់ណាឲ្យតាហ៊ានដាក់ចិនអញ្ញែអញ្ញាយមួយចិនឡូវហ្នឹងប៉ះបង្កិចមួយមេកាំងខ្លាំងណាអត់បាននេះចាហ្នឹងហើយយើងក៏ហក់គេលែងជឿមេកាំងលែងជឿរឿងពាក្យអ្នកដឹកនាំខ្មែរនិយាយក៏ហក់គេសំបីអាសេអនុអញ្ចឹងដែរថាអត់មានលក្ខវិកងទេអត់មានវិកងស្រុកខ្មែរប៉ិនវិកងចូលពេញស្រុកខ្មែររឿងអីរឿងអីឥឡូវហ៊ុនសែននេះហើយហ៊ុនសែននេះហើយណាគេជឿយើងបើយើងកលិចកលុចខូចម្លឹងឲ្យយើងនិយាយអត់ត្រង់ដូច្នេះហើយមានអ្នកណាគេជឿរីអាមេរិកអត់ជឿសោះហើយបាទមើលបងខ្ញុំខ្លាចក៏មួយហេតុអ្វីពួកយើង
chia bà chia bà rốt khám hai mình vô cho bạp lệch bồm priêng mô phây bây tà la chnam ca mùi mộc đàm bây ca phía ca mô chia. Ừ. Dây chẳng hành, dây chẳng chết hình. À lâu vô xe bạp mô ca phía, tao xe bạp lệ oi ca phía tăng vì chnam nà mau miên ca phía ọt. Nè nà lên nè mình vô màu. Xe bạp ca phía nâu khăn ông nâng ạ. Nhà nâu xe bạp kẹo to mình nói nhận ạ. Phần tài vì ọt pra ạ. Chà. Nâng ngài dương vô mà pra ta lâu vô mà pra luôn ai phần phụ về nó vừa pra dương nó dừng chậm pra nó ngay phải chia cô rộp nó pra ta dạ vì pra là cho bạp rấy vì pra là cho bạp rấy vì pra là cho bạp rấy nâng ngài bạp này tệ mọt vì vì như vậy bạp nó lựa đai vì nâng vì miên gặp lương vì miên bạp nó đai vì nâng và dương đáp biết chung gặp lương nâng miên ấy hồn xài จังหาบาดไผ่อันนั้นเฮาเตียลบาดไผ่นี่ខ្ញុំចេញមកជាមួយបងស្រីនេះដែលខ្ញុំមកពីលនីយឲ្យបងប្អូនខ្មែរយើងថ្ងៃទី12ខែ8នេះគឺធ្វើមហាបាតកម្មនៅកូរ៉េហ្នឹងអានហ្នឹងដើម្បីគេទៀមទាឲ្យកិច្ចព្រមព្រៀងមកភ័យ3ដុល្លារហ្នឹងអានហ្នឹងដើម្បីគេទៀមទាឲ្យកិច្ចព្រមព្រៀងមកភ័យ3ដុល្លារហ្នឹងអឺឲ្យទៅកោតទូរបស់ហ៊ុនសែនហ្នឹងដែរហ៊ុនសែនអត់គាត់អត់អត់អភិវឌ្ឍតាមកិច្ចព្រមព្រៀ
ាចាឲ្យអន្តរជាតិឲ្យយកហ្នឹងមកមកប្រើអញ្ចឹងគេហ្នឹងហើយយើងវាមិនប្រើបាទសង្គ្រោះជាតិយើងចង់ប្រើនេះហ្នឹងហើយសង្គ្រោះជាតិយើងយើងគោរពច្បាប់ហ្នឹងហើយគោរពច្បាប់23ដុល្លារតែហ៊ុនសែនវាអត់គោរពមែនយើងមិនគោរពណាជាភាសាអាមេហ្នឹងវាអត់គោរពវាយកច្បាប់អង្គុយទ្របមែនទេយកច្បាប់ទ្របអង្គុយណាបាទហ្នឹងហើយបានថាបើយើងខ្ញុំនៅនេះខ្ញុំជឿចិត្តបងប្អូននៅនោះអត់ដឹងទេប្រឹងតែរងងុកងុកដល់យើងដឹងច្បាប់ដឹងម្លប់យើងមើលនៅស្រុកគេច្បាប់ម្លប់ស្រុកគេល្អហើយញៀននឹកទៅឃើញស្រុកយើងដូចវិធានាខុសគេអស់រយៈរាប់ឆ្នាំហើយមិនដែលឃើញមានលក្ដីសុខវិជាពលរដ្ឋផ្នែកសេកណែលោករស់កំពុងរស់ពីមួយជីវិតបានដល់ផ្ទះមួយហើយទៅដុតផ្ទះគ្នាទៀតទៅរស់ផ្ទះគ្នាទៀតហើយគ្នាបានអីគ្នារស់ពីមួយជីវិតពាក់កណ្ដាលជីវិតហើយអ្នកខ្លះមិនទាន់មានផ្ទះដល់បានផ្ទះមួយខ្ទមមួយហើយគេដុតចោលអស់គេរើរੂអស់ហើយយើងគ្មានសិទ្ធយើងអត់មានអំណាចយើងអត់មាននីតិទៅតវ៉ាមួយគេគេវាយគេដំគេយកទៅដាក់គុកអាហ្នឹងយើងជឿចិត្តអាហ្នឹងវាមានយកច្បាប់23មកដាក់ឯណាវាអត់វាអត់ប្រើវាធ្វើមានប្រើណាអាប៉ូលីសអស់ហ្នឹងអាពួកអ្នករដ្ឋការអស់ហ្នឹងគេហៅអីគេមេគេហាគេហៅអីអ្នកលើអីគេហៅស្អីអ្នកធំគេថ្នាក់លើហ្នឹងឯងថ្នាក់លើបើជំនាន់ពលគាត់ថាអង្គការឥឡូវថ្នាក់លើវាដូចតែគ្នាហ្នឹងអាលើហើយអង្គការហ្នឹងដូចតែគ្នាវាអត់មានប្រើច្បាប់ដែលប្រភពលោកគេដាក់ឲ្យគេជួបជុំគ្នាគេជួយហ្នឹងយក23ដុល្លារហ្នឹងយើងយកមកប្រើមិនប្រជាពលរដ្ឋហ្នឹងវាប្រើណាស់ហើយតែពួកអាភ្លើនៅលើហ្នឹងតើវាអត់ប្រើអញ្ចឹងបានថាបាទ23ដុល្លារ23ដុល្លារហ្នឹងគេប្រើពេលនេះបងចាំមើលគេប្រើពេលដែលខ្មែរយើងរួមរមគ្នាបដូរហ៊ុនសែនបានណាគេយកច្បាប់មកប្រើហើយតែតែយកច្បាប់មកពីនឹងដុល្លារនឹងយកមកប្រើបានកោះត្រល់បានដីកម្ពុជាក្រមវិញហើយចាបាទបាទអត់មានណាមលោបទឹកដីយើងទេបាទអញ្ចឹងច្បាប់ហ្នឹងគេអត់ឲ្យមានណាមមកលោបទឹកដីខ្មែរយើងទេមរណភាពទឹកដីខ្មែរយើងតែយួនវាមកបោះព្រំប្រទល់អញ្ចឹងច្បាប់ហ្នឹងដល់ថ្នាក់គេដូរគេដូរហ៊ុនតែបានគេយកច្បាប់ហ្នឹងទៅប្រើគេយកច្បាប់ហ្នឹងទៅប្តឹងហើយចាច្បាប់យើងបាទតែប្តឹងហ្នឹងឯងទីក្រុងឡាអេហើយអាច្បាប់ហ្នឹងបាក់ហ្នឹងចុងក្រោយគេយកហើយគេយកប្រាតែចំណុចសំខាន់យើងរួមគ្នាចាំទទួលលោកភៀនសំឡាក់ស៊ីគ្រោកឈោតអស់គ្នាខ្មែរយើងទូចាំងប្រទេសបាទយើងរួមគ្នាដើម្បីមករំដោះជាតិយើងមកដូរមេរងមបាច់ចាបាទចំណុចសំខាន់មាននៅចំណុចហ្នឹងទេពាក្យបាទចានេះគេដាក់មិនចានេះបើមើលបើគេមិនគ្រប់ច្បាប់យើងថាគេក្បត់ជាតិចុះពលរដ្ឋមិនមិនយកមករៀនចេះយល់ដឹងផងទេគេដឹងតើពលរដ្ឋគេដឹងច្រើនតើបានតែអានេះវាប្រើអំណាច
ផ្នែកការឃើញពលរដ្ឋថ្ងៃគេខំប្រឹងជួបជុំធ្វើបាតកម្មអីតែវាគម្រាមចាប់ដាក់គុកគេចា៎ដឹងតើអ្នកគេដឹងច្បាប់នោះប្រជាពលរដ្ឋដឹងណាប៉ុន្តែយើងធ្វើមិនឈ្នះហើយក៏ភ្លើងព្រោះវាមានកំភ្លើងនៅដៃហ្នឹងហើយឲ្យប្រជាពលរដ្ឋទៅប្រឆាំងមួយកំភ្លើងហ្នឹងឲ្យខ្លាចយកគ្នាដាក់គុកអាងអំណាចផ្ដាច់ការអាងអំណាចតុលាការតុលាការស្អីតុលាការតេឡេហ្នឹងតុលាការប្រជាពីហ៊ុនសែនទាំងអស់ហ្នឹងស្អីគេនៅឯណាតោះហួរបានហើយចាំនេះពិបាកយ៉ាងណាកុំស៊ូអូអាកុំស្រែកឡើយនេះអាឡើយហ្នឹងបានហើយតានេះគេដាក់សិទ្ធិពលរដ្ឋខ្មែរអាចទៀមទាយកទៀមទាឲ្យគេយកមកប្រើបានតើបងបានបានតែថាបដូរទៅហ៊ុនសែនទៅបានហើយចឹងបានគេជំរុញបដូរហ៊ុនសែនយើងប្រើបានហើយបងត្រូវហើយបងក៏មិនដល់អត់មើលព័ត៌មានគេជំរុញទាំងអាមេរិកទាំងខ្មែរបាតកម្មនៅលើពិភពលោកនៅលើអឺរ៉ុបនៅអីដើម្បីឲ្យហ៊ុនសែនមកគោរពអា23ដុល្លារគោរពច្បាប់ហ្នឹងតែហ៊ុនសែនវាមិនគោរពវារំលោភច្បាប់កិច្ចព្រមព្រៀង23ដុល្លារហ្នឹងគេបាតកម្មរំលោភឡើងលោកច្បាប់ឡើងលាយបកសង្គ្រោះជាទាំងមូលហើយមិនរំលោភទៀតព្រោះ23ដុល្លារទៅជាថាបតែទៅមានបកប្រឆាំងហើយបើរំលាយបកប្រឆាំងហើយមានជាថាបតែអីទៀតមានតែអំណាចផ្ដាច់ការហើយអញ្ចឹងយើងយកអាច្បាប់23ដុល្លារមកប្រើមួយអ្នកណាអ្នកណាអ្នកយកមកបើវានៅវាកម្មណាចអីហ្នឹងមានតែអ្នកប្រឆាំងហ្នឹងរត់ព្រាតជើងអស់ហើយបងនិយាយបងកមិនណាបងអត់ដឹងនយោបាយអ្នកគ្រប់ច្បាប់គាត់គឺណាអ្នកដឹកនាំប្រទេសហ្នឹងឯងបាទអ្នកដឹកនាំប្រទេសហ្នឹងវាគ្រប់ច្បាប់ទៅបាទអានឹងគឺតាមគឺស្នាក់ដឹកនាំហ្នឹងប្រជាពលរដ្ឋគេដឹងតែបានតែវាប្រជាពលរដ្ឋគេដឹងតែអាសិទ្ធិបច្ចេកមតិបាទសិទ្ធិត្រូវហើយអ្នកខមមិនអត់មានដឹងអី do not sing អត់ដឹងអីពីខ្មែរទេអត់បានតាមដានពីខ្មែរទេអ្នកខមមិនមិញនេះគេដាក់មកគោរព23ដុល្លារហ្នឹងបានតែគាត់មិនគោរពអញ្ចឹងឯងមកគេស្កោលទោសគាត់អញ្ចឹងណាចាគាត់ទោសគាត់មិនគោរព23ដុល្លារហ្នឹងអញ្ចឹងចំណុចហ្នឹងហើយចំណុចដែលយើងរួមគ្នាជាធ្លុងមួយជាមួយលោកធានសំរងស៊ីលោកកឹមសខាដើម្បីបដូរគាត់ហ្នឹងបាទតែបដូរគាត់ដាក់មេដឹកនាំថ្មីទៅគេគោរពតាមច្បាប់23ដុល្លារចា23ដុល្លារអស់ចាបើយើងត្រូវការ23ដុល្លារហ្នឹងហើយពជាពលរដ្ឋខ្មែរយើងហ្នឹងឯងចង់បានច្បាប់23ដុល្លារដើម្បីទៀមទាយកកម្ពុជាក្រៅមកវិញកោះដល់ហើយទាំងអស់ហ្នឹងដែលយួនមកទឹមយកហ្នឹងវាឆ្លៀនពៀនទឹកដីយើងវាយកទឹកដីយើងហ្នឹងឯងដែលយើងត្រូវការទៀមទាមកវិញឲ្យมันឲ្យយួនមកធ្វើបាបយួនណាចូលមកនៅលុកលុយទឹកដីខ្មែរចិនណីណាមកចូលហ្នឹងឯងអានឹងឯងច្បាប់23ដុល្លារបាទច្បាប់23ដុល្លារហ៊ុនសែនអត់ហ៊ានយកមកប្រើឯងហ៊ុនសែនគឺជន់ឆ្លក់នឹងអំណាចតែគាត់ហ៊ានយកច្បាប់នឹងមកប្រើគាត់អស់អំណាចហីត្រូវហើយនេះនឹងច្បាប់23ដុល្លារគឺគេឲ្យសិទ្ធមកលើប្រជាពលរដ្ឋអញ្ចឹងអ្វីប្រជាពលរដ្ឋអ្នកអនុម័តអ្នករឿងអរគុណបាទចាអរគុណអ្នកខមមិននេះល្អគេខមមិនល្អ